សម្រាប់ ASK សម្រាប់កម្រិត2ណាសំទោសអញ្ចឹងលើសិស្សចាប់ផ្ដើមចូលក្នុងសំភៅណាអញ្ចឹងយើងកម្រិត2លើសិស្សបរិញ្ញា ASK កម្រិត2ហើយ ASK កម្រិត2នេះលើសិស្សនឹងបរិញ្ញាតទៅក្នុងសន្តានីឬសន្តានីមកបរិញ្ញាណាឥឡូវយើងចូលទៅក្នុងមេរៀនទី1តែម្ដងហើយមានដូចមេរៀនដែលលើសិស្សរៀបចំដែរមានពាក្យហើយនឹងមានប្រយោគអញ្ចឹងទៅណាវាអាចនឹងមាន5ប្រយោគឬក៏4ឬក៏6ប្រយោគអីចឹងដែរហើយពាក្យអាចនឹងតិចជាង5ឬក៏លើស5តិចតួចណាមកពាក្យពីពាក្យអីចឹងដែរដូចតែគ្នាទេណាតើឥឡូវយើងចូលទៅមេរៀនហើយពេលដែលបងប្អូនទាំងនេះធ្វើមេរៀនឲ្យលោកសិស្សដូចគ្នាកត់ពាក្យកត់សន្ទនានឹងចឹងមកហើយអានពាក្យអានសន្ទនាឲ្យលោកសិស្សវិញដូចគ្នាតោះឥឡូវយើងចូលមើលពាក្យថ្មីសិន new word បាទពាក្យថ្មីអញ្ចឹងពាក្យនេះយើងអានថាលីយោអានេះស្រីមាត់មូលណាសំឡេងទី3លីលីយោលីយោដើរលេងណាធ្វើដំណើរកំសាន្ត to travel បាទអញ្ចឹងដើរលេងដំណើរកំសាន្តលីយោបាទមាត់មូលលីយោបាទដើរលេងពាក្យនេះពាក្យទី2យើងអានថាជាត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 ជានេះក៏មាត់មូលដែរណាយើងមើលអានេះស្រីនេះស្រីមាត់មូលបន្តែកាលណាវាប៉ះជាមួយនឹង G C C វាត្រូវលុបចុច2ទៅលើចោលបងអ្នកនរគ្នាកម្រិត2ដឹងហើយណាតើតោនឹងជួយញ៉ែអ្នកស្រៈតិចតួចអស់ហ្នឹងយើងបានរៀនពីកម្រិត1អស់ហើយជាតើជាតើបាទយល់ថាគិតថាយល់ថាណាជួយជួយបាទជួយជួយវៃជួយជួយជួយបាទជួយនេះបំផុត most បាទបំផុតព្រោះថាជួយហៅល្អបំផុតជួយកៅខ្ពស់បំផុតឧទាហរណ៍អញ្ចឹងទៅណាពាក្យទី4យើងអានថា为什么ពាក្យនេះចេះហើយបងអ្នកនរគ្នាកម្រិត2ណា为什么为什么ហើយ away yeah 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 បាទអូខេអញ្ចឹងអានេះផងដែរក៏យើងបានដូចយើងបកបានដូចគ្នាណាក៏អញ្ចឹងដែរបាទលើសឺអានពាក្យនឹងម្ដងទៀតលីយោលីយោជាតជាតយល់ថាជួយជួយ为什么为什么也也吧到在学校在学校那是啦我要去北京旅游我要去北京旅游你觉得什么时候去最好你觉得什么时候去最好ตอนนี้อยู่ท่าเป็นอาเตอร์หล่อบังพด我要去北京旅游你觉得什么时候去最好ช่วงจังเตอร์ไปกังดาเลยตอนนี้อยู่ท่าเป็นอาเตอร์หล่อบังพดบ่า什么时候เป็นอานะខ្ញុំចង់ទៅបេកាំងដើរលេងបេជីងនិងបេកាំងណារាជធានីរបស់ប្រទេសចិន我要去北京旅游ខ្ញុំចង់ទៅដើរលេងនៅបេកាំង你觉得什么时候去最好តើអ្នកគិតថាឬតើអ្នកយល់ថាពេលណាទៅដែលល្អបំផុត九月去北京旅游最好九月29 旅游ដើរលេង九月去北京旅游最好ខែ9តើដើរលេងនៅបេកាំងគឺល្អបំផុតបាទឬក៏តើដើរលេងនៅបេកាំងនៅខែ9គឺល្អបំផុតបានដូចគ្នាគេឃើញ九月去北京旅游最好បាទ为什么为什么ហេតុអីបាទហេតុអី九月的北京天气不冷也不热天气阿嘎斯天九月的北京天气不冷也不热阿嘎斯天天气那个阿嘎斯天呢阿嘎斯天呢提供北港捏开本文
mình thời tiết hay câu mình cái đại đại lạnh thời tiết vì thà lạnh thời tiết vì thà r热cái đại nhá okay. 九月的北京天气不冷也不热อากาศที่ในติกรงไปกลางเดียคายผมบุญมันก็ได้หายก็มันจะเจียได้มาลองทิศ我要去北京旅游你觉得什么时候去最好ช่วงจังแต่ได้เลยนึกไปกลางตอนนี้อยู่ท่าเป็นนาตือหล่อผมพอด九月去北京旅游最好คายผมบุญแต่ได้เลยนึกไปกลางคือหล่อผมพอด为什么害得为啊为什么害得为九月的北京天气不冷也不热อากาศที่ในที่กรุงเทพฯเนี่ยใครบอกว่ามันจะเจ๊ให้ก็มันก็ได้